មុនហ្នឹងมันគាត់ឆ្ងល់ទៅណាគាត់ឆ្ងល់ថាតារាកញ្ជួមកលើកណាគាត់ចេះតែចង់ឲ្យកម្មវិធីដូរពីកោពីកោมันតាតារាកញ្ជួតែអ្នកកម្មការចង់ឲ្យដូរដែរអូយតាមការដែរមានមានចាគាត់ប្រកាយហ្នឹងឯងគាត់ថាខ្ញុំ4ថ្ងៃដាក់មនុស្សគុំតថ្លៃតឲ្យតទៀតគាត់ថាអីណាលោកក្រោយអូយយ៉ាងណៃមកអូនគេថាអូយបងដាក់ប្រភេទនេះអត់ចាស់ទេបើណៃបានទីណាអូយដូចយូរអើក៏អាចទៅដោគេដាក់អត់ឯងមិនទេណាឯងទៅជុំនិយាយដូចគ្នាចឹងនិយាយចឹងចាអាឡឹកទៅមកខ្ញុំទៅនិយាយចឹងអូយឯងឆ្លងហ្មងឆ្លងស្រងទោះតែប្រសិនមិនស្រងផងអេឯងកុំដោយសារសាច់នៅទីឯងញ៉ាំបាញ់បាយឯងនិយាយសាច់កុំសាណរពេលទស្សនាកម្មវិធីកំ plaign ចលតាពី Night Color Production ដែលមានការអញ្ជើញចូលរួមពីតារាក្រីយោល្បីៗជាច្រើនឌួងដែលពោពេញទៅដោយវោហារស័ព្ទកំ plok កំ plaign បង្កើតទៅជាសំណើចអាកអាយសើចសើចសប្បាយរីករាយខាងនេះអូយថ្ងៃហ្នឹងនាំអូនមកញៀបសួរម៉ាក់ម៉ាក់មែននេះម៉ាក់មែនញៀបសួរម៉ាក់អីមែនតើខ្ញុំឆ្កឹងអញ្ចេះមិញបដីខ្ញុំសងសងហេតុអីខាងប្រុសជិះបដីរៀងងក់មែនអេឥឡូវសួរចេសិនវិញអាមិញនេះរៀងរឹងឥឡូវនេះរៀងតុបយកមែនយកមែនហើយខាងណាខាងនេះគាត់មកវុនគេដែរហើយលេងហ្គេមសបាយសបាយដោះសំបុបែបរៀបឯងរីកប្លែងខ្លីរូបគ្នារវាងក្រុមចៅលោកតានិងតារាកិត្តិយសសើចសើចសប្បាយគ្រប់ឈុតឆាកតែម្ដងកូនសាយើងហ្នឹងក៏ចឹងដែរប្តីវាមកជូនលុយយក100,000សិនអរិយមកឯងជូនលុយមកឯងច្រើនទេតែនំបចុកមកនំបចុកវាឲ្យប្រពន្ធវាហូបហូបនំបចុកសាច់មាន់វាឲ្យយើងស៊ីតាមយ៉ាបាត់តាមចុងក្រោយដីនឹងយកទៅទនីគេអត់ដាច់ទេបង់តផងទេហើយដីនៅចិត្តទេកូនឯងទៅដល់ប៉ៃលិនជីកបូនទៅ20គីឡូគាត់ឯងគឺផ្ទះតូចអស់មួយអាស្ទើរឲ្យខ្ញុំក្រាន់ដីឲ្យខ្ញុំគាត់ប្រាប់ហីឲ្យកូនឯងដើរចូលទៅ30គីឡូទៀតមកគង់ដើរចូល30គីឡូសួរអមនឹងអីអើអើអើគាត់ដាក់ឯងក៏វែងឆ្ងាយមែនឲ្យឯងឲ្យនឹងមនុស្សហ្នឹងឯងក៏សាត់ណាស់រាគិតជួសប្រានីជួបជាមួយនាយអំពើទឹកនិងកញ្ញាឌូកែវសើចសើចសប្បាយទៀតហើយជាមួយពីក្រុមមិច្ចក្រមើមនិងវោហារស័ព្ទកំ plok កំ plaign របស់រាគិតជួសទាំង2ឌួងកម្មវិធីកំ plaign ចៅលោកតាផ្សាយជូនទស្សនារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1រសៀលចាក់ផ្សាយជូនទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9ដល់ម៉ោង10យប់តាមរយៈកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ5តែ1គត់កំ plaign ចៅលោកតានាំមកជូនដោយអញ្ជើវាយសំពីអង្គរបាត់ដំបងដល់ល្បីល្បាញជាទីមោទនៈរបស់ខ្មែរយើងនេះយងបទសុទ្ធជីវិតស្រស់ថ្លាទីទីផតញ៉ាំមកឥឡូវនេះរបស់សរុបចានជាង380លីរៀលរហូតដល់35.5នេះប្រញាប់ឡើងសារ៉ាបបាត់ក្រុងក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំញ៉ាំហើយចង់ញ៉ាំទៀតជ្រើសរើសគំនិតមួយ Prim Notebook ដែលស័ក្តិសមនឹងបែបមុខរបស់អ្នក Prim Notebook តោះតែសាហាក់បាត់ដឹងដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនហ៊ីហ្វីរ៉ាប់ជួយបន្ធូរអាការៈផ្ដាសាយដោយព្រៃស្រឡាញ់ពិតពីនេះម្ដាយ